និយាយអារម្មណ៍ប៉ុណ្ណាគ្នាព្រោះតែមានលុយបើសិនជាមួយនឹងអត់មានលុយខ្ញុំអត់ស្រឡាញ់ទេមែន អត់លុយ ម្នាក់ហ្នឹងអាក្រក់មិនក៏ដោយគឺខ្ញុំទៅទៅស្រឡាញ់ អត់លុយដូចយើងដូច admin អីក៏ មិនថាខ្ញុំមិនថាគេគេស្រឡាញ់ប្រុសមានលុយឯងយល់អត់គេអត់ស្រឡាញ់ប្រុសអត់លុយទេ ចុយ ស្រីមុខលុយ ឯងដល់លេ អូនឯងកុំគិតពីលុយពេកអូនឯងចិត្តអឺគិតតែខ្លួនអីគិតចិត្តបង មក មក ចិត្តបងផង បងអវីដេអូនេះមិនដើរផ្ញើទៅស្រីមុខលុយ ជូនស្រីមុខលុយបង ណាដែលផុសរូបពូខ្ញុំក្នុង Facebook សូមឲ្យប្រញាប់លុបលុបវិញ អត់ទេខ្ញុំផុសតាមផ្លែខ្ញុំលុបវិញ ហើយអ្នកណាអនុញ្ញាតដែលដែលដែលថាផុសរូបពូខ្ញុំក្នុង TikTok ក្នុង Facebook នេះអ្នកណាអនុញ្ញាត កូននេះផុសខ្លួនឯងដែរ ស្អីកូនខ្ញុំខុសស្អីមិនបានខុសខុសអញ្ចឹងការនិយាយលេងមិនដឹង យ៉ា តាំង ខ្ញុំ ដល់បង ធ្វើលេងដែរ ទេជារឿងការ TikTok វាតែប៉ុណ្ណឹងកុំយកមកមកមកឡាញមកសៀតអីអ្នកឯងមានសិទ្ធិស្អីដែលខុសកូនខ្ញុំក្នុង Facebook នេះ ទៅទេខ្ញុំធ្វើលេងតែ និយាយប៉ះពាល់អីដល់នឹងឯងបើមិនឆាប់លុបទេខ្ញុំស្រាវជ្រាវរកប្តឹងទាំងអស់ប្រាប់ហើយបងប្អូនណាដែលមានពាក់ព័ន្ធមកនេះ ខ្ញុំធ្វើលេងដែរ ប៉ះ តា ពាល់ដល់កូនខ្ញុំនេះការលេង TikTok បើចេះតែប្រកាន់ចេះចាប់ពីហូបចឹងវាមិនខ្វះ កូន ទេរឿង អ៊ីផុស ដែល មក ថា ផុសលេងខ្ញុំធ្វើលេងដែរ វាច្រើនណាស់អត់មានប៉ះពាល់ដល់បងប្អូនណាទេ មិនដល់ពណ៌ទេមិនខ្ញុំធ្វើលេងដែរ មិនចោលទេអាណាចោលសង្ហាចង់ហ៎ចោលអាណាចោលសង្ហាចង់ហ៎ចោលដែរដូចស្រឡាញ់អូនយេយេ ដូចហ៎អូយ អើយនេះរីជឿនអើយនេះរីជឿនលឿននៅលើកំមុំស្ដូង យើងយើងដូចមែនវ៉ាន់វ៉ាន់ដូចយើងវ៉ាន់ដែរនេះ ដាក់ចុកចុកហ្នឹងមិញហ្នឹង បាយបុរាណក៏យ៉ានបើសិនបានបងអីវៃវៃវៃចង់បានបងបងបើចំណងចឹងខ្ញុំតបងតាងបងតព្រឹងតងតមកកាងកំឡងដោយបង ដូចចងមកដូចតា កំឡងទៅមកនំមកលំអមអា យ៉ា